ក្រសួងយុត្តិធម៌អាងថាចៅក្រមស៊ើបសួរអាចបន្តនីតិវិធីស៊ើបអង្កេតរបស់ខ្លួនបានដោយគ្មានការកំណត់នោះទេនៅក្នុងសំណុំនឹងក្បត់ជាតិប្រឆាំងលោកកឹមសុខាបើទោះបីជាការស៊ើបអង្កេតកន្លងមកនេះប្រើពេលអស់ជាង1ឆ្នាំហើយក្តីនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃម្សិលមិញអតីតគណៈបក្សសង្គ្រោះជាតិបានទាមទារជាថ្មីម្ដងទៀតឲ្យមានការដោះលែងលោកកឹមសុខាជាបន្ទាន់និងគ្មានលក្ខខណ្ឌអ្វីទាំងអស់ដោយថាមេដឹកនាំបក្សប្រឆាំងរូបនេះត្រូវបានគេចាប់ឃុំឃាំងទាំងអយុត្តិធម៌អស់រយៈពេល18ខែមកហើយគិតត្រឹមថ្ងៃទី3ខែមីនាម្សិលមិញនេះនៅក្នុងសេចក្តីថ្លែងការណ៍នោះអតីតគណៈបក្សសង្គ្រោះជាតិក៏ស្នើសុំឲ្យសហគមន៍អន្តរជាតិចាត់វិធានការបន្ថែមទៀតដើម្បីជំរុញអន្តរភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនងាកមកស្ដារលទ្ធិប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សឡើងវិញប្រធានលេខាធិការឋាននិងជាអ្នកនាំពាក្យសាលាដំបូងរាជធានីភ្នំពេញលោកអ៊ីរ៉ាន់ប្រាប់ VOD នៅថ្ងៃនេះថាចៅក្រមស៊ើបសួរកំពុងបន្តនីតិវិធីរបស់ខ្លួននៅក្នុងសំណុំរឿងនេះនៅកំពុងគណៈកម្មាធិការរបស់គាត់ដែរដឹងទេខ្ញុំដឹងថាកម្រិតតែខ្ញុំមិនសមខ្ញុំមិនជាប់ទៅនឹងពេកបែបចឹងអ្នកនាំពាក្យក្រសួងយុត្តិធម៌លោកជិនម៉ាលីនមានប្រសាសន៍ថានៅក្នុងករណីដែលលោកកឹមសុខាត្រូវបានគេដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការនេះគឺចៅក្រមស៊ើបសួរអាចបន្តនីតិវិធីស៊ើបអង្កេតរបស់ខ្លួនបានដោយមិនមានរយៈពេលកំណត់នោះទេដោយផ្អែកតាមការចាំបាច់និងភាពស្មុគស្មាញនៃសំណុំរឿងនេះក៏តែលោកកឹមសុខានីតិវិធីជាប់អត់ថាទៅក្រោមការគុំគុំដោះសំទេគឺនៅក្រៅឃុំស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការហើយនីតិវិធីនេះបានន័យថាមិនមានរយៈពេលកំណត់ទេបានន័យថាចៅក្រមស៊ើបសួរគេកំពុងតែដំណើរការនៃការស៊ើបសួរកាលណាគេស៊ើបសួរចប់ពេលណាគេរុញទៅសាវនាការអញ្ចឹងរយៈពេលនេះមិនមានពេលកំណត់ទេតាមផ្លូវច្បាប់បាទមេធាវីម្នាក់ដែលការពារក្តីឲ្យលើកកឹមសុខាគឺអ្នកស្រីមេងសុភារីមានប្រសាសន៍ថាតាមរយៈការស៊ើបអង្កេតជាង18ខែមកនេះចៅក្រមស៊ើបសួរនៅតែមិនទាន់អាចបង្ហាញភស្តុតាងដែលអាចបញ្ជាក់បានថាលោកកឹមសុខាមានជាប់ពាក់ព័ន្ធនឹងបរទេសនោះទេមេធាវីរូបនេះបានបន្តថាបើទោះបីជាច្បាប់កម្ពុជាមិនបានកំណត់អំពីធរៈវេលានៃដំណើរការស៊ើបអង្កេតនៅក្នុងករណីនេះក៏ដោយប៉ុន្តែអ្នកស្រីថាភាគីពាក់ព័ន្ធអាចដាក់ពាក្យស្នើសុំដើម្បីបញ្ចប់នីតិវិធីនេះពីគិតិកម្មស្ព័ន្នគាត់មានសិទ្ធិស្នើសុំឲ្យបិទការស៊ើបសួរចាបិទការស៊ើបសួរហើយបើការបិទការស៊ើបសួរនេះវាមានចេញជាលទ្ធផលដូចជាចៅក្រមស៊ើបសួរអាចចេញពីការដំណោះស្រាយថាតើបញ្ជូនរឿងទៅជំរះឬមួយក៏ការលើកលែងបទចោទនៅក្នុងពិធីមួយនៅថ្ងៃនេះផងដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានថ្លែងជាសាធារណៈថាលោកនឹងមិនដោះលែងឬលើកលែងទោសឲ្យជនណានោះឡើយហើយលោកក៏បញ្ជាក់ផងដែរថានឹងមិនមានការសម្របសម្រួលនយោបាយណាមួយនោះទេហើយក៏រងចាំថានឹងមានការសម្របសម្រួលខាងនយោបាយណាមួយនេះមិនមែនជារឿងនយោបាយទេតែគឺជារឿងផ្លូវច្បាប់តុលាការត្រូវកាត់ទោសជនដែលកំពុងជាប់ដែលកំពុងតែស្ថិតនៅក្រោមស៊ើបអង្កេតពីសំណាក់តុលាការជាបន្តនៅគេថាគេបិទនៅការស៊ើបអង្កេតគេនឹងដំណើរការក្តីតាមអំណាចរបស់តុលាការខ្ញុំគ្រាន់តែឲ្យសារចុងក្រោយសម្រាប់អ្នកហើយបើអ្នកប្រងើយក៏ទៅទ្វានឹងអាចបិទនៅមុនចូលឆ្នាំខ្មែរអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាតហុកលោកសឹងសែងកណ្ណាយល់ថាដំណើរការក្តីប្រឆាំងលោកកឹមសុខានេះបានធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសិទ្ធិសេរីភាពរបស់លោកក្នុងនាមជាអ្នកនយោបាយមួយរូបលោកយល់ថាការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏អាចមានឥទ្ធិពលមកលើការសម្រេចចិត្តរបស់តុលាការផងដែរដោយលោកថាស្ថាប័នមួយនេះនៅមិនទាន់អាចរក្សាឯករាជ្យភាពរបស់ខ្លួននៅឡើយស្ថាប័ននេះវាហាក់ដូចជាគ្មានទំនុកចិត្តដោយសារតែជាប់ពាក់ព័ន្ធទៅនឹងបម្រើនៅនិន្នាការនយោបាយដូច្នេះគណៈជាប់ពាក់ព័ន្ធទៅនឹងនិន្នាការនយោបាយហើយអ្នកនយោបាយដែលមានឥទ្ធិពលបែបដឹកនាំប្រទេសទៅទៀតហើយគាត់មានប្រសាសន៍បែបនេះវាធ្វើឲ្យប៉ះពាល់ទៅដល់ការសម្រេចចិត្តទៅលើអ្នកដែលជ
ាចាក្រមឬក៏ខាងតុលាការហ្នឹងគាត់អភិបាលក្នុងការសម្រេចចិត្តទៅតាមទូនីតិឬក៏ការទទួលខុសត្រូវរបស់តុលាការហ្នឹងហើយលោកកឹមសុខាត្រូវបានសមត្ថកិច្ចចាប់ខ្លួនទាំងកណ្ដាលយប់កាលពីដើមខែកញ្ញាឆ្នាំ2017ដោយត្រូវបានរដ្ឋាភិបាលចោទថាបានខូបខិតជាមួយអាមេរិកដើម្បីផ្ដួលរលំរដ្ឋាភិបាលស្របច្បាប់មេដឹកនាំអតីតគណៈបកប្រឆាំងរូបនេះត្រូវបានសមត្ថកិច្ចបញ្ជូនទៅឃុំខ្លួនបណ្ដោះអាសន្ននៅឯពន្ធនាគារតាពាំង plong ជាប់ព្រំដែនប្រទេសវៀតណាមអស់រយៈពេលជិត1ឆ្នាំទើបបញ្ជូនមកឃុំខ្លួននៅក្នុងផ្ទះវិញនៅរាជធានីភ្នំពេញ។